ចឹងមិញវីដេអូបាត់ចេញបន្តទៀតចឹង table info ចាំមកដាក់ info id ណាអីនេះគាត់ដាក់លេខ code ចោលមែនតើទៅអត់ប្រើទេ id ប៉ុន្តែបើយកដាក់ id ទេ table យើងមួយមួយកែតម្លៃផ្ទាល់បានទេតើយើង save comment sql មិនកែចឹងយើងដាក់ id ចោលមកកែមានអីខ្លះមិញដាក់ telephone email ហើយ banner ហេតុមួយទៀតមកអូកាត់ហើយតានោះវាអត់ដាច់របស់ចឹងខ្ញុំដាក់table ណា information ដាក់ចេះតែមួយទៀតមក save iconអញ្ចឹងវាមាន table មួយលុបចោលដល់ថាខ្ញុំបាញ់វីដេអូចឹងខ្ញុំខ្ជិលមើលឡើងវិញដល់ណាវាដាច់វីដេអូខ្ញុំបង្កើតថ្មីហ្មងណាអញ្ចឹង telephone យកជា WhatsApp banner WhatsApp ដូចគ្នា save icon WhatsApp ដូចគ្នាអូខេអញ្ចឹងក្នុងករណីអសយើងចង់វាយជាខ្មែរជាអីនេះយើងដាក់UTM by general PI មកនេះដូចគ្នាជ័យ2នឹងអានេះធម្មតាទេ save ទៅខ្វះខាងនេះឆាដាក់100ទៅចង្ការសោឈ្មោះរបស់រូបភាពវាវែងអញ្ចឹងណាអ្នក info មុនលុបចេញមកដោយសារខ្ញុំច្រឡំវីដេអូហើយអញ្ចឹងលុបអត់លុបមកស្ដាំលុបវាចុចលើ new មកស្អីយក table ហើយ drop ចោលហ្នឹងហើយសល់ពីរហ្នឹងយើងបញ្ចូលតំណីមួយ test ចោលមក insert ហ្នឹងណាវីដេអូមុន insert ទៅវាដាច់តែអញ្ចឹងខ្ញុំច្រឡំអស់ហើយខ្ញុំខ្ជិលមើលឡើងវិញខ្ញុំធ្វើសម័យអញ្ចឹងលុបចោលអា table ចាស់មុនណាចឹង telephone copy ដាក់មក k.t. ចឹងណាសាមែនតែនទៅអាតំណៃ2 3ហ្នឹងយើងទុកទៅក្រោយអាតំណៃ2នេះឲ្យនឹងរូបភាពបានន័យថាมันចាំបាច់ insert ឬក៏ចង់លុបចង់អីថាវាមានតែមួយនិយាយទៅក្នុងមក website ហ្នឹងគឺនេះមានតែមួយគត់អានេះមានតែមួយគត់លេខទូរស័ព្ទហ្នឹងនេះមានតែមួយមកម្ដុំមកវារ៉ាបូឬក៏មកតម្លៃវាអត់មានអីច្រើនមកអញ្ចឹងយើងចាំបាច់ insert ជា row ជាអីងាយងាយដូចតំណែងផ្សេងផ្សេងគឺយើងមានតែមួយ row គត់ហើយតំណែងវាមានស្រាប់ចឹងមក copy ដាក់មកនឹងសាប់ដាក់ចឹងមកហើយ email ហើយហើយឈ្មោះយើង open ចឹងមកផុតវាទៅហើយនេះអត់មានឲ្យ copy ដាក់ឈ្មោះដាក់ឲ្យចោលចឹងដាក់តែចោលចឹងហើយ go មកចឹង table មានប៉ុណ្ណឹងអ៊ីចឹងពេលដែលមានអ្វីថ្មីចូលមកគឺចូលមក replace អាហ្នឹងចោលហើយសម្លៃរបស់ហ្នឹងត្រូវបានយកសម្លេចដាក់លើនេះណាខ្ញុំយើងថាការរៀបចំតម្លៃប៉ុណ្្នឹងណាអត់ដូចព័ត៌មានទេព័ត៌មានគឺមានព័ត៌មានបន្តលោបន្តបន្តអញ្ចឹងព័ត៌មានយើងរៀបចំ store តម្លៃផ្សេងហើយចំណែកអា information ហ្នឹងគាត់ជាព័ត៌មានមួយមួយជា store ធម្មតាអូខេប៉ុណ្្នឹងសិនខ្ញុំបន្តវីដេអូតទៀត